ពិតជាគួរឲ្យភ្ញាក់ផ្អើលមែនទែន។លោកខាត់ចែមនិងកូនស្រីដឹកដៃគ្នាចុះកងត្រាក្នុងនាមជាតារាចម្រៀងរបស់ Galaxy ។មហាជនជាពិសេសអ្នកគាំទ្រតារាចម្រៀងខាត់ចែមបន្ទាប់ពីលោកដឹកដៃកូនស្រីច្បងឈ្មោះថាអាមីទៅចុះកងត្រារួមរស់ជាមួយនឹងគ្រួសារ Galaxy ណាវត្រានៅឯសន្តគារ Hyatt រាជធានីភ្នំពេញកាលពីរសៀលថ្ងៃទី3ខែមីនាឆ្នាំ2023។នៅចំពោះមុខតារាចម្រៀងរួមទ្រនំថ្មីនិងអ្នកសារព័ត៌មានជាច្រើនស្ថាប័នលោកខាត់ចែមនិងកូនស្រីបង្ហាញអារម្មណ៍ស្រដៀងគ្នាថារូបលោកនិងកូនពិតជាមានកិត្តិយសនិងរំភើបមែនទែនដែលមានឱកាសកាន់បិទចុះកុងត្រារួមទ្រនំជាមួយនឹងផលិតកម្មឈានមុខគេនៅកម្ពុជាគឺ Galaxy Navatra របស់អ្នកអង្គការលេខ Navatra មូលហេតុដែលខ្ញុំនិងកូនស្រីមិនស្ទាក់ស្ទើរក្នុងការសម្រេចចិត្តចូលរួមជាមួយនឹងផលិតកម្ម Galaxy ព្រោះខ្ញុំជឿថាអ្នកអង្គការលេខ Navatra ដែលជាអ្នកដឹកនាំប្រកបដោយចក្ខុវិស័យនិងជាចលករឆ្នើមនៅពីក្រោយនៃការផ្លាស់ប្ដូរវិស័យតន្ត្រីនៅកម្ពុជាបន្ថែមពីលើចំណាប់អារម្មណ៍របស់លោកឪពុកកញ្ញាអាមីដែលកំពុងមានប្រជាប្រិយភាពពីអ្នកគាំទ្រក៏មានឱកាសដ៏ល្អសម្រាប់ខ្លួនក្នុងការបញ្ចេញសមត្ថភាពនិងទេពកោសល្យដើម្បីផ្ដល់ចំណីអារម្មណ៍កាន់តែផ្លែកទៅដល់មហាជនអាមីរំពឹងថាចាប់ពីពេលនេះតទៅនឹងមានឱកាសកັບចាប់ដៃគូជាមួយនឹងរៀមច្បងដែលជាតារាឆ្នើមឆ្នើមដូចជាលោកព្រៀបសុវត្ថិខេមរៈស្រីមុនលោកខេមកញ្ញាតន់ច័ន្ទសីមានិងសិល្បករសិល្បការនីជាច្រើនរូបទៀត។